ខែ16មិថុនាឆ្នាំ2022ខណៈត្រៀមបើកប្រតិបត្តិការវាយប្រហារលើប្រទេសរុស្ស៊ី យោងតាមការចុះផ្សាយរបស់សារព័ត៌មានបាល់ការីមីលីតារីចុះផ្សាយថ្ងៃទី8ខែតុលានេះបានឲ្យដឹងថាកងអេ-16មួយក្រុមដែលជាជំនួយរបស់ប្រទេសហូឡង់ត្រូវបានបញ្ជូនទៅប្រទេសអ៊ុយក្រែនហើយបន្ទាប់ពីរដ្ឋមន្ត្រីក្រសួងការពារជាតិរបស់ប្រទេសហូឡង់រ៉ូប៊ីនព្រីគីមែនបានប្រកាសពីការផ្តល់ជំនួយអេ-16មួយក្រុមទៀតក្នុងដំណាក់ការថ្មីទៅឲ្យអ៊ុយក្រែន លោករដ្ឋមន្ត្រីការពារជាតិរ៉ូប៊ីនព្រីគីមែនលោកបានបញ្ជាក់ទៀតថានេះគឺជាផ្លូវការក៏អាចថាបានដែល F16លើកដំបូងត្រូវបានបញ្ជូនទៅឲ្យអ៊ុយក្រែនហើយវគ្គនេះបញ្ជូនទៅឲ្យអ៊ុយក្រែនថែមទៀតផងប៉ុន្តែលោករដ្ឋមន្ត្រីមិនបានបញ្ជាក់ពីចំនួនពិតប្រាកដដែលប្រទេសហូឡង់បានបញ្ជូនទៅឲ្យអ៊ុយក្រែននោះទេ ប្រទេសហូឡង់បានសន្យាថានឹងបញ្ជូនយន្តហោះចម្បាំង F16ចំនួន24គ្រឿងទៅឲ្យប្រទេសអ៊ុយក្រែន បាយយោងតាមលោករដ្ឋមន្ត្រីក្រសួងការពារជាតិរបស់ប្រទេសហូឡង់នឹងសន្យាថានឹងបញ្ជូនយន្តហោះចំនួន 24 គ្រឿងទៅឲ្យអ៊ុយក្រែនឲ្យអស់នៅក្នុងប្រមាណសប្តាហ៍ខាងមុខនេះសារព័ត៌មានបាល់ការីមេរីតេរីបានរំលឹកឡើងវិញថាការមកដល់វគ្គដំបូងនៃ F16 ដែលមានចំនួន 6 គ្រឿងត្រូវបានបញ្ជូនទៅឲ្យអ៊ុយក្រែននៅដើមខែសីហាឆ្នាំ2024កន្លងទៅនេះ ក្នុងនោះរដ្ឋមន្ត្រីក្រសួងការពារជាតិដាណាម៉ាតូរេសលូតផូសិនក៏បានបញ្ជាក់អះអាងផងដែរថា F16 វគ្គដំបូងរបស់ខ្លួនបានមកដល់ប្រទេសអ៊ុយក្រែនផងដែរដាណាម៉ាមានផែនការបញ្ជូន F16 ទៅឲ្យអ៊ុយក្រែនមួយក្រុមទៀតនៅចុងឆ្នាំ2024នេះហើយសរុបទៅដាណាម៉ាសន្យាថានឹងបញ្ជូន F16 ចំនួន 19 គ្រឿងទៅឲ្យអ៊ុយក្រែនដែល F16 របស់ដាណាម៉ានេះទិញពីសហរដ្ឋអាមេរិក បតាមន្ត្រីម្នាក់បានអះអាងថាអ៊ុយក្រែនបានបាត់បង់យន្តហោះចម្បាំង F16 ចំនួន 1 គ្រឿងនៅក្នុងប្រតិបត្តិការវាយប្រហារទៅលើគ្រាប់មីស៊ីលរបស់រុស្ស៊ីដែលបានវាយប្រហារមកលើផ្ទៃអាកាសរបស់ប្រទេសអ៊ុយក្រែនដែលគ្រាប់មីស៊ីលរបស់រុស្ស៊ីនេះបានធ្លាក់ជុំវិញទឹកដីនៃប្រទេសអ៊ុយក្រែនដែលយន្តហោះ F16 នោះត្រូវបានផ្ទុះធ្លាក់ដែលអ៊ុយក្រែនបានអះអាងថាដោយសារបញ្ហាបច្ចេកទេសនិងមកពីករណីអ្នកបើកបរវាអ៊ុយក្រែនមិនបានបញ្ជាក់ពីមូលហេតុអ្វីលម្អិតនោះទេ ក្នុងខណៈដែលមានការសង្ស័យថាយន្តហោះដែលធ្លាក់មកគ្រឿងនៅក្នុងប្រតិបត្តិការវាយទប់ស្កាត់គ្រាប់មីស៊ីលរបស់រុស្ស៊ីដែលបានបាញ់ស្រោចចូលទៅក្នុងទឹកដីអ៊ុយក្រែនកាលពីចុងខែសីហាកន្លងទៅនេះត្រូវបានធ្លាក់ដោយសារតែគ្រាប់មីស៊ីលដែលបាញ់ចេញពីមីស៊ីលការពារតារាអាកាសប៉ាត្រីយ៉ូតរបស់កងទ័ពអាកាសអ៊ុយក្រែន នេះគឺជាការបញ្ជាក់ដោយសមាជិកសភាម្នាក់របស់អ៊ុយក្រែនមេបញ្ជាការកងទ័ពអាកាសដែលបានលាចេញពីដំណែងភ្លាមនៅក្នុងពេលនោះបានហៅសមាជិកសភានោះកំពុងតែធ្វើវិធានកម្មលើជាតិសហ័យយ៉ាងណាកាលពីចុងខែសីហាកន្លងទៅនេះរុស្ស៊ីបានអះអាងថាយន្តហោះចម្បាំង F16 របស់អ៊ុយក្រែនដែលជាជំនួយរបស់ពួកប្រចាំប្រទេសត្រូវបានធ្លាក់នៅពេលដែលវាព្យាយាមហោះចេញពីគន្លងផ្លូវរបស់វាហើយក្រោយមកត្រូវបានផ្ទុះធ្លាក់តាមការអះអាងរបស់រុស្ស៊ីបានបញ្ចេញយន្តហោះ មិច 31 មួយគ្រឿងរបស់ខ្លួនហោះអមយន្តហោះ F16 ទាំងពីរគ្រឿងរបស់អ៊ុយក្រែននោះហើយបានបាញ់មីស៊ីលទៅលើ F16 មួយគ្រឿងដែលបណ្ដាលឲ្យយន្តហោះនោះធ្លាក់នៅលើគន្លងផ្លូវដែលវាបានហោះឡើងនោះបើយោងតាមប្រភពរបស់រុស្ស៊ីគឺរុស្ស៊ីបានបើកការវាយប្រហារទៅលើព្រលានយន្តហោះរបស់អ៊ុយក្រែនផងដែរនៅ Starokostinit ដែលយ៉ាងណាពុំមានប្រភពច្បាស់ការណាមួយដែលអះអាងរបស់រុស្ស៊ីដែលបានបាញ់ទម្លាក់យន្តហោះ F16 របស់អ៊ុយក្រែនចំនួន 1 គ្រឿងនោះទេ ប្រទេសហូឡង់ដែលសន្យាបញ្ជូន F16 ចំនួន 24 គ្រឿងនោះបានបញ្ជាក់ថា F16 នោះវាកំពុងតែរៀបចំបំពាក់គ្រាប់មីស៊ីលហើយនឹងចាប់ដើមប្រតិបត្តិការនៅអ្វីដែលហៅថាប្រតិបត្តិការលើលំហអាកាសការពារលំហអាកាសនៃប្រទេសអ៊ុយក្រែនហើយក៏មានគោលដៅក្នុងការវាយប្រហារទៅលើទីតាំងរបស់កងទ័ពរុស្ស៊ីផងដែរប្រទេសដែលសន្យាបញ្ជូន F16ទៅឲ្យអ៊ុយក្រែនមានបែលហ្សិកមាននូវេសប៉ុន្តែប្រទេសពីរនេះសន្យាថានឹងបញ្ជូន F16ទៅឲ្យអ៊ុយក្រែននៅក្នុងឆ្នាំ 2025យន្តហោះ F16 វាមានសមត្ថភាពក្នុងការបំពាក់មីស៊ីលរយៈចម្ងាយមធ្យមរយៈចម្ងាយឆ្ងាយរហូតដល់ទៅគ្រាប់បែករំអិលទៀតផងវាមានសមត្ថភាពក្នុងការបាញ់កំទេចយន្តហោះគ្នាវាក៏បានផងដែរវាមានសមត្ថភាពក្នុងការបាញ់លើគោលដៅខាងក្រោមក៏បានផងដែរ
ឥឡូវនេះ F16 ដែលជាជំនួយរបស់ប្រទេសហូឡង់និងដាណឺម៉ាកដែលបានអះអាងថាបានទៅដល់ដៃអ៊ុយក្រែនហើយនោះនៅពេលនេះបើតាមប្រភពព័ត៌មានរបស់អ៊ុយក្រែនបានឲ្យដឹងថាកំពុងតែរៀបចំបំពាក់ក្បាលគ្រាប់មីស៊ីលទៅឲ្យ F16 ហើយនឹងបើកប្រតិបត្តិការឆាប់ៗនេះហើយយ៉ាងណាអ៊ុយក្រែនមិនបានបញ្ជាក់ថាតើ F16 ត្រូវបើកប្រតិបត្តិការវាយប្រហារទៅលើទីតាំងនៃភូមិសាស្ត្រសង្គ្រាមរបស់រុស្ស៊ីនៅចំណុចណានោះទេប៉ុន្តែយ៉ាងហោចណាស់ចារកម្មរបស់ប្រទេសអង់គ្លេសរបស់សហរដ្ឋអាមេរិកបានឲ្យដឹងថាប្រតិបត្តិការ F16 អាចនឹងជួយទប់កងទ័ពអ៊ុយក្រែនដែលកំពុងប្រយុទ្ធយ៉ាងលំបាកបំផុតនៅសមរភូមិភាគខាងកើតប្រទេសអ៊ុយក្រែននិងតាមព្រំដែនអ៊ុយក្រែននិងរុស្ស៊ីដែលអ៊ុយក្រែនកំពុងរង់ចាំការអនុញ្ញាតបើកភ្លើងខៀវពីពួក NATO ដើម្បីឲ្យអ៊ុយក្រែនសម្រេចប្រតិបត្តិការដោយ F16 វាយប្រហារលើគោលដៅរបស់កងទ័ពរុស្ស៊ីទាំងក្នុងទឹកដីអ៊ុយក្រែននិងខាងក្នុងបន្តិចនៃព្រំដែនរបស់រុស្ស៊ីដែលគេថាលោកជូបៃដិននិងសមាភិកីរបស់លោកគឺពួក NATO នេះនឹងសម្រេចនៅក្នុងការផ្ដល់ភ្លើងខៀវឲ្យអ៊ុយក្រែនមានសិទ្ធិក្នុងការបាញ់មីស៊ីលដែលបំពាក់ឲ្យ F16 នេះចូលទៅក្នុងទឹកដីរបស់រុស្ស៊ីឬក៏មីស៊ីលបាញ់ចេញពីប្រព័ន្ធមីស៊ីលចូលទៅខាងក្នុងទឹកដីនៃប្រទេសរុស្ស៊ីដែលសហរដ្ឋអាមេរិកមានមីស៊ីលរយៈចម្ងាយឆ្ងាយអតៈដែលមាននៅក្នុងដៃរបស់អ៊ុយក្រែនរួចទៅហើយចំណែកឯបារាំងនិងអង់គ្លេសដែលមានមីស៊ីលរយៈចម្ងាយឆ្ងាយដែលបញ្ជូនទៅឲ្យអ៊ុយក្រែនរួចទៅហើយនោះគឺមីស៊ីល Storm Shadow ដែលអ៊ុយក្រែនចង់បានមីស៊ីលអាតាក់និង Storm Shadow នេះប្រើប្រាស់ក្នុងការវាយប្រហារលើគោលដៅនៅក្នុងប្រទេសរុស្ស៊ីអ៊ុយក្រែនទទូចសុំលោក Joe Biden ដែលជាមេដឹកនាំ NATO ធំជាងគេនោះអនុញ្ញាតឲ្យអ៊ុយក្រែនមានសិទ្ធិក្នុងការបាញ់មីស៊ីលរយៈចម្ងាយឆ្ងាយទាំងអស់ចូលទៅក្នុងទឹកដីរបស់រុស្ស៊ីដើម្បីទប់ស្កាត់ចលនាកងទ័ពរុស្ស៊ីឆ្លងព្រំដែនចូលមកក្នុងទឹកដីរបស់អ៊ុយក្រែនដើម្បីទប់ស្កាត់ការដឹកហោះភៀសគ្រាប់រំសេវរបស់រុស្ស៊ីចូលទៅក្នុងទឹកដីរបស់អ៊ុយក្រែនបច្ចុប្បន្ននេះអ៊ុយក្រែនកំពុងបើកប្រតិបត្តិការសឹកទ្រង់ទ្រាយធំផងដែរចូលទៅខាងក្នុងទឹកដីនៃប្រទេសរុស្ស៊ីគឺនៅក្នុងតំបន់ខឺស្ដែលអ៊ុយក្រែនត្រូវគេរំពឹងថាប្រសិនបើ F16 បើកប្រតិបត្តិការនៅក្នុងតំបន់ខឺស្ទឹកដីនៃប្រទេសរុស្ស៊ីនេះវានឹងជួយខ្លាំងដល់កងទ័ពស្មារតីរបស់អ៊ុយក្រែននៅក្នុងតំបន់នេះក្នុងការវាយពង្រីកទីតាំងឈរជើងរបស់ខ្លួននៅក្នុងខេត្តនេះបន្ថែមទៀតរុស្ស៊ីបានអះអាងថា F16 មិនចាំបាច់យកស៊ូ56មកប្រយុទ្ធនោះទេគឺត្រឹមតែ MiG-31 ក៏អាចបាញ់មីស៊ីលបន្ទុះ F-16 របស់អ៊ុយក្រែនបានផងដែរមកដល់ពេលនេះមិនទាន់មានការភ្ញាក់ផ្អើលទេចំពោះប្រសិទ្ធភាពរបស់ F-16 ដែលអ្នកបើកបរជនជាតិអ៊ុយក្រែនទទួលបានការវឹកវើនៅក្រៅប្រទេសជាអ្នកកាន់ចង្កូតប្រយុទ្ធលើលំហអាកាសជាមួយនឹងមហាអំណាចរុស្ស៊ីអ្នកសង្កេតការណ៍ក៏មើលឃើញថាបើទោះបីជា F-16 បើកប្រតិបត្តិការសឹកទ្រង់ទ្រាយធំក៏ដោយក៏មិនប្រកាសថាមានប្រៀបខ្លាំងលើសលុបជាងយន្តហោះចម្បាំងរបស់រុស្ស៊ីនោះទេរុស្ស៊ីជាប្រទេសមហាអំណាចទី2នៃទ័ពអាកាសដែលមានយន្តហោះចម្បាំងជាង4000គ្រឿងតែរុស្ស៊ីបាត់បង់យន្តហោះចម្បាំងរបស់ខ្លួនប្រមាណជា7370គ្រឿងដែលរុស្ស៊ីអះអាងថាអ៊ុយក្រែនបាត់បង់យន្តហោះចម្បាំងប្រមាណជា500គ្រឿងយ៉ាងណាអ៊ុយក្រែនប្រើប្រាស់យន្តហោះចម្បាំងក្នុងសង្គ្រាមរយៈពេល2ឆ្នាំ7ខែមកនេះគឺយន្តហោះចម្បាំងសម័យសហភាពសូវៀតដែលប្រព័ន្ធការពារដែនអាកាសរបស់រុស្ស៊ីងាយបាញ់ទម្លាក់បំផុតសម្បីតែ F200 F300 ក៏អាចបាញ់ទម្លាក់ផងដែរអ៊ុយក្រែនត្រូវការ F16 ដើម្បីធ្វើឲ្យមានប្រសិទ្ធភាពនៃសង្គ្រាមលំហអាកាសជាមួយនឹងប្រទេសរុស្ស៊ីគេរំពឹងថាអ៊ុយក្រែននឹងទទួលបានយន្តហោះ F16 ចំនួន61គ្រឿងដែលផ្ដល់ដោយប្រទេសហូឡង់ដាណឺម៉ាកបែលហ្សិកនិងណ័រវេសនៅត្រឹមឆ្នាំ2025នេះម្យ៉ាងទៀតប្រទេសក្រិចដែលលក់ F16 ទៅឲ្យសហរដ្ឋអាមេរិកចំនួន32គ្រឿងក៏គេរំពឹងថាអាមេរិកនឹងផ្ទេរយន្តហោះនេះទៅឲ្យអ៊ុយក្រែនផងដែរសហរដ្ឋអាមេរិកជាប្រទេសដែលផ្ដល់គ្រាប់មីស៊ីលសម្រាប់បំពាក់ឲ្យ F16